គ្មាននរណាម្នាក់យល់ថាជីវិតរបស់ពួកគេរីកចម្រើនបាន 100% នោះទេនៅលើភពផែនដីនេះហើយក៏គ្មាននរណាម្នាក់យល់ស្របថាជីវិតរបស់ខ្លួនឯងរីករាយពេញមួយជីវិត 100% ផងដែរជាទូទៅយើងតែងតែជួបប្រទះរឿងរ៉ាវជាច្រើននៅក្នុងជីវិតរបស់យើងមានទាំងរីករាយនិងទាំងសោកសៅដែលអារម្មណ៍ទាំងអស់នោះរួមមានការបាក់ទឹកចិត្តអស់សង្ឃឹមការឈឺចុកចាប់ភាពបរាជ័យនិងជីវិតត្រូវបានគេប្រមាថមើលងាយជាដើមអ្នកខ្លះហាក់ដូចជាមិនដឹងខ្លួនឯងថាចង់បានអ្វីឲ្យពិតប្រាកដនោះទេនៅក្នុងជីវិតចំណែកឯអ្នកខ្លះទៀតនោះព្យាយាមគិតនៅអ្វីដែលពួកគេខកខានធ្វើពីអតីតកាលទៅវិញលោក Eckhart Tolle បាននិយាយថាអ្វីដែលបណ្ដាលឲ្យយើងមិនមានក្តីសុខនោះគឺមិនមែនបណ្ដាលមកពីស្ថានភាពនោះទេប៉ុន្តែវាបណ្ដាលមកពីការគិតរបស់យើងតែប៉ុណ្ណោះមិនថាឡើយអ្នកមិនអាចរកឃើញនៅអ្វីដែលអ្នកចង់ឬអ្នកព្យាយាមកំពុងរកផ្លូវក៏ដោយវាសុទ្ធតែជាជម្រើសទាំងអស់ប្រសិនបើជីវិតរបស់អ្នកធ្លាក់ដណ្ដាបអ្នកព្យាយាមងើបនិងក្រោកឡើងវាក៏ជាជម្រើសមួយដែរដែលជម្រើសនេះគឺវាកើតឡើងពីចិត្តរបស់យើងទាំងអស់គ្មានអ្នកផ្សេងឡើយរឿងពិតមួយនោះគឺថាមិនមែនអ្វីដែលបានកើតឡើងរួចមកហើយនោះប៉ុន្តែជាអ្វីដែលអ្នកកំណត់នៅការគិតនៅអ្វីដែលបានកំពុងកើតឡើងទៅវិញចូលផ្លាស់ប្ដូរនៃការគិតរបស់អ្នកនោះជីវិតរបស់អ្នកក៏នឹងត្រូវផ្លាស់ប្ដូរដែរមានរឿងរ៉ាវ5យ៉ាងដែលអាចជួយឲ្យអ្នកដើម្បីបាននៅអ្វីដែលអ្នកចង់បានទី1ចូលសរសេរអ្វីដែលជាបុព្វហេតុនៃការចង់បានរបស់អ្នកនៅពេលដែលអ្នករកឃើញអំពីបុព្វហេតុនៃការធ្វើអ្វីមួយយ៉ាងច្បាស់លាស់ហើយអ្នកមិនត្រូវការការលើកទឹកចិត្តពីមជ្ឈដ្ឋានខាងក្រៅនោះទេអ្នកនឹងដឹងថាហេតុអ្វីបានជាអ្នកត្រូវធ្វើវាដោយខានតែបានតើហេតុអ្វីអ្នកត្រូវតែជោគជ័យតើហេតុអ្វីអ្នកត្រូវតែមានសុខភាពល្អនិងអភិវឌ្ឍសមត្ថភាពបន្ថែមតើហេតុអ្វីអ្នកត្រូវតែការលុយតើហេតុអ្វីអ្នកត្រូវការផ្លាស់ប្ដូរផ្នត់គំនិតរបស់អ្នកតើហេតុអ្វីអ្នកត្រូវតែថែរក្សាចំណងទំនាក់ទំនងឲ្យបានប្រសើរតើហេតុអ្វីកិច្ចការងារអ្វីគឺដើម្បីនរណាតើហេតុអ្វីបានជាអ្នកត្រូវប្រយុទ្ធជាមួយវាតែទាំងអស់នេះគឺជាបបហេតុដែលធ្វើឲ្យអ្នកអាចយកឈ្នះលើអ្វីអ្វីគ្រប់យ៉ាងនៅក្នុងជីវិតរបស់អ្នកមិនថាឡើយការងារនោះវាលំបាកយ៉ាងណាក៏ដោយស្មុគស្មាញយ៉ាងណាក៏ដោយវាលែងខ្លាយទៅជាឧបសគ្គនិងជាសត្រូវរបស់អ្នកតទៅទៀត2ចាំថាជីវិតគឺខ្លីណាស់ចូលចាប់ដើមស្វែងយល់ឲ្យស៊ីជម្រៅអត្តន័យនៃជីវិតព្រោះជីវិតគឺវាខ្លីណាស់ជីវិតមិនមែនសម្រាប់ធ្វើរឿងដែលឆ្កួតឆ្កួតរឿងដែលមិនចាំបាច់គ្មានតម្លៃនិងមិនមានប្រយោជន៍សម្រាប់ខ្លួននោះទេឬក៏នៅក្នុងសង្គមនោះទេអ្នកត្រូវតែខិតខំឲ្យមែនតែនព្រោះដំណើរជីវិតរបស់យើងវាប្រញាប់ណាស់អ្នកចាំថាគោលដៅនៃជីវិតគឺបំរើមនុស្សដែលយើងស្រឡាញ់ដូច្នេះកុំបន្សល់មរតកចុកឈាមសម្រាប់មនុស្សជាតិឲ្យសោះចូលដើរតាមក្តីសុបិនរបស់អ្នកខ្សែគប់ជាមួយមនុស្សដែលត្រឹមត្រូវនិងសួរខ្លួនឯងថាតើអ្នកចង់បាននិងចង់ឲ្យគេចងចាំអ្វីខ្លះអំពីជីវិតរបស់អ្នកតើអ្នកត្រូវធ្វើដូចម្តេចដើម្បីសម្រេចវាបាន3បណ្ដុះគំនិតវិជ្ជមានត្រូវបណ្ដុះគំនិតវិជ្ជមានរៀនគិតវិជ្ជមានចំពោះខ្លួនឯងអ្នកដទៃនិងស្ថានភាពដែលកើតឡើងមិនថាមានអ្វីកើតឡើងនោះទេអ្នកត្រូវតែគិតរឿងវិជ្ជមានព្រោះវាមានរឿងអភូតហេតុជាច្រើនកើតឡើងនៅពេលដែលអ្នកគិតល្អអំពីវា
ចូលចាប់ផ្ដើមធ្វើវិពេននេះកន្លែងនេះម៉ោងនេះទៅខិតខំអភិវឌ្ឍសួរខ្លួនឯងតាមរយៈរូបភាពផ្សេងៗដែលអាចមើលឃើញដូចជាការអានសៀវភៅការស្ដាប់ YouTube ឬក៏ចូលរួមសិក្ខាសាលាជាដើមមួយចូលបាយណាមួយផ្សេងទៀតអ្នកក៏អាចស្វែងរកគ្រូបង្វឹកទៅតាមជំនាញដែលអ្នកចង់បានហើយវាមានប្រសិទ្ធភាពទៀតផងចាំថាគ្មានអ្វីដែលភ្លឺជាងបញ្ញានោះទេមនុស្សមានបញ្ញាបញ្ហាវិតិច4បន្តដំណើរទៅមុខជានិច្ចអ្នកវិទ្យាសាស្ត្របានបង្ហាញថាអ្នកដែលព្យាយាមធ្វើលំហាត់ប្រាណការកាត់បន្ថយភាពតានតឹងផ្លូវចិត្តអាចកាត់បន្ថយភាព stress និងធ្វើឲ្យខួរក្បាលរបស់យើងស្រស់ស្រាយនិងមានសុខភាពល្អទៀតផងដូច្នេះចូលស្វែងរកកន្លែងហាត់ប្រាណតាមអ្វីដែលអ្នកចូលចិត្តធ្វើវាជាប្រចាំរហូតដល់ជាទម្លាប់អ្នកចាំថាមនុស្សភាគច្រើនព្យាយាមគិតនិងគ្រប់គ្រងអាហារដល់ទៅរូបរាងកាយដល់ 85% តែអាហារខួរក្បាលបានត្រឹមតែ 15% តែប៉ុណ្ណោះទៀតពិតទៅខួរក្បាលរបស់យើងវាប្រើប្រាស់ថាមពលច្រើនជាងរូបរាងកាយរបស់យើងច្រើនណាស់សូមគិតទាំងពីរតាន់ពេលដែលវាហួសពេលនិងទី5នោះត្រូវដឹងថាអ្នកចង់បានអ្វីដល់ពិតប្រាកដពូលគឺគោលដៅជីវិតគោលដៅជីវិតគឺពិតជាសំខាន់ខ្លាំងណាស់អ្នកត្រូវតែព្យាយាមស្វែងរកឲ្យឃើញតើអ្នកចង់បានអ្វីចង់ទៅទីណាពិតប្រាកដនិងប្រាំមធ្យោបាយអ្វីដើម្បីសម្រេចវាទាំងអស់នេះគឺជារឿងដែលសំខាន់អ្នកវិទ្យាសាស្ត្របានបង្ហាញទៀតថាអ្នកដែលមានគោលដៅជីវិតច្បាស់លាស់និងពិតប្រាកដនឹងធ្វើអ្វីដែលត្រឹមត្រូវប្រើប្រាស់ធនធានដ៏មានប្រសិទ្ធភាពអាចទទួលបាននូវជោគជ័យច្រើនជាងអ្នកមិនបានធ្វើសូមអរគុណច្រើន